Hello, សួស្តីដល់បងប្អូនទាំងគ្នាស្វាគមន៍ជាថ្មីជាមួយនឹង Channel K នេះ online ទៀតហើយហ្នឹងហើយគឺថ្ងៃនេះដែរខ្ញុំមានជាមួយនឹងគន្លឹះថ្មីមួយសម្រាប់បងប្អូនទាំងគ្នាដែលគាត់រកស៊ីតាមរយៈ online ដែលគាត់បង្កើត page ដែលរកលុយតាមរយៈ page ឬក៏លក់អីវ៉ាន់តាម page អីវ៉ាន់ហ្នឹងហ្នឹងហើយគាត់តែងតែមានអតិថិជនមកគាត់ឆាតមកសួរឬក៏សាក់សួរតម្លៃអីវ៉ាន់មកគាត់ហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាចង់ដឹងពីកលិះមួយនឹងអត់តើយើងអាចធ្វើការឆ្លើយតបទៅកាន់អតិថិជនរបស់យើងវិញហ្នឹងហើយអញ្ចឹងនៅពេលដែលអតិថិជនបងប្អូនទាំងគ្នាឆាតមកបងប្អូនទាំងគ្នាគឺវាអត់ reply ទៅខ្លួនឯងទេគឺវាអត់ reply auto អញ្ចឹងណាអញ្ចឹងនៅពេលដែលឆាតមកគឺធម្មតាអញ្ចឹងនៅពេលអតិថិជនរបស់យើងគាត់ឆាតមកយើងយើងអត់តហើយគឺអតិថិជនរបស់យើងច្បាស់ជារកទៅទិញអីវ៉ាន់ហ្នឹងនៅ page ផ្សេងឬក៏ហាងផ្សេងទៀតហើយដែលគេតំណែងបានលឿនអញ្ចឹងណាអញ្ចឹងបងប្អូនទាំងអស់គ្នាចង់ដឹងកលិះមួយនឹងអត់គាត់គេឆាតមកយើងភ្លាមគឺ page របស់យើងគឺ reply ភ្លាមគឺបងប្អូនទាំងអស់គ្នាមើល page ធំធំមកគេនៅពេលដែលយើងចុចទៅកាន់ page របស់គេគឺវា reply មកយើងសាក់សួរយើងអញ្ចឹងណាគឺវាសួរយើងដោយ auto តែម្ដងបាច់យើងចាំបាច់បើក online ក៏វាសួរទៅកាន់ attention របស់យើងដោយ auto តែម្ដងនៅពេលដែលគេចុចទៅឆាតមកយើងអញ្ចឹងណាអូខេហ្នឹងហើយតើបងប្អូនទាំងគ្នាចង់ដឹងតើវា reply ដោយរបៀបណាហ្នឹងហើយឥឡូវខ្ញុំបង្ហាញមួយឥឡូវបងប្អូនទាំងគ្នាចូលទៅកាន់ឆាតទៅហ្នឹងហើយអញ្ចឹងខ្ញុំឆាតទៅ page របស់ខ្ញុំផ្ទាល់ដែលខ្ញុំបានដាក់អញ្ចឹងណាឥឡូវអូម៉ាថា page របស់ខ្ញុំលក់របស់របរអីវ៉ាន់ online អញ្ចឹងឥឡូវខ្ញុំបាច់ឆាតទៅអីញ៉ាយញ៉ាយទេខ្ញុំដាក់ទៅហាយតែប៉ុណ្្នឹងតើវានឹង reply មកយើង auto អត់អូខេគឺនិយាយទៅបងប្អូនទាំងគ្នានិយាយទៅនៅពេលដែលយើងដាក់ហាយអញ្ចឹងគឺវានឹង reply មកយើង auto លក្ខណៈបែបនេះអូខេបងប្អូនទាំងគ្នាអាចឃើញលក្ខណៈបែបនេះដោយសារតែខ្ញុំសាក់ឆាតហាយរួយអញ្ចឹងគឺវាបាន reply មកយើងម្ដងរួយនេះអូខេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាយល់ហើយបងប្អូនទាំងគ្នាច្បាស់ជាចង់បានលក្ខណៈបែបហ្នឹងហើយនៅពេលដែលគេឆាតមកកាន់ page របស់យើងភ្លាមគឺយើងចង់ឲ្យ page របស់យើងនឹងវា reply ទៅគេដោយ auto ខ្លួនវាអញ្ចឹងណាតើគេដាក់ដោយរបៀបណាហ្នឹងហើយអញ្ចឹងមុននឹងចូលទៅកាន់ video មួយហ្នឹងហ្នឹងហើយសូមពរបងប្អូនទាំងគ្នាដែលថ្មី complete ជួយចុច button subscribe និងជួយ like ជួយ share នៅ video មួយហ្នឹងដើម្បីចែករំលែកទៅកាន់បងប្អូនទាំងគ្នាដែលគាត់អត់ទាន់ចេះអញ្ចឹងណាហ្នឹងហើយឥឡូវយើងចូលទៅទាំងអស់គ្នាតែម្ដងបងប្អូនទាំងគ្នាចូលទៅកាន់ Facebook បងប្អូនទាំងគ្នាហ្នឹងហើយបងប្អូនទាំងគ្នាចូលទៅកាន់ Play 3ហើយបងប្អូនទាំងគ្នាចុចលើ page បងប្អូនទាំងគ្នាអូខេហើយបងប្អូនទាំងគ្នារើស page មួយណាដែលបងប្អូនទាំងគ្នាអត់ទាន់បានដាក់អញ្ចឹង page មួយនេះគឺខ្ញុំអត់ទាន់បានដាក់ជាមួយនឹងការ reply ទៅកម្មតិជនទេគឺបងប្អូនទាំងគ្នាចុចមកដល់ page បងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាកលេងមកមើលជួរខាងលើនេះអូខេគឺជួរខាងលើនេះគឺបងប្អូនទាំងគ្នាអោសមកនេះអាជួរចំណុចខាងលើនេះហ្នឹងហើយចំណុចខាងនោះបងប្អូនទាំងគ្នាអាចអោសទៅឆ្វេងទៅស្ដាំបានហ្នឹងហើយបងប្អូនទាំងគ្នានឹងឃើញពាក្យមួយមួយគឺបងប្អូនទាំងគ្នាចុចទៅលើពាក្យមួយហ្នឹងមកហ្នឹងហើយយើងបងប្អូនទាំងគ្នាអោសរហូតដល់អាច្រាញ់ច្រាញ់នេះឥឡូវយើងនេះដាក់ទាំងអស់គ្នាហ្នឹងហើយយើងចុចទៅលើអាច្រាញ់ច្រាញ់ហ្នឹងមកហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាឃើញនៅចំណុចខាងនេះគឺបងប្អូនទាំងគ្នាអាចចុចមកចំណុចខាងហ្នឹងហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នារងចាំបន្តិចហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាសូមចុចបើកនៅអានេះចំណុចកន្លែងនេះអូខេបងប្អូនទាំងគ្នាបើកទាំងលើទាំងក្រោមនៃចំណុចដែលខ្ញុំគូសហ្នឹងទៅហ្នឹងហើយបងប្អូនទាំងគ្នាចុចទៅលើកន្លែងនេះមកកន្លែងរូបក្បៀសឬក៏អាសញ្ញាព្រួយហ្នឹងមកដើម្បីយើងទៅដាក់ហ្នឹងហើយដាក់ជាអក្សរខ្មែរក៏បានអង់គ្លេសក៏បានដែរអត់បញ្ហាទេហ្នឹងហើយបងប្អូនទាំងគ្នាលុបវាចេញទៅយើងអាចដាក់ជាភាសាខ្មែរទៅគឺងាយស្រួលទៅកាន់អតិថិជនរបស់យើងអញ្ចឹងណាហើយនេះគឺខ្ញុំបានសរសេររួចអញ្ចឹងណាបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងនិយាយទៅខ្ញុំមិនបាច់ចាំសរសេរយូរទេហ្នឹងហើយអញ្ចឹងខ្ញុំបានរៀបចំរួចគឺអក្សររបស់ខ្ញុំបងប្អូនទាំងគ្នាអាចយកគំរូតាមខ្ញុំបន្តិចទៅឬក៏បងប្អូនទាំងគ្នាអាចដាក់តាមបងប្អូនទាំងគ្នាដែលគាត់លក់ប្រភេទអីគាត់ដាក់ប្រភេទនឹងទៅហើយបងប្អូនទាំងគ្នាទៅសេរួចចប់រួចរាល់ហើយបងប្អូនទាំងគ្នាគ្រាន់តែចុច save វាចោលទៅហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាបាន save រួចអញ្ចឹងបងប្អូនទាំងគ្នាអាចចុចមកចូលនៅចំណុចខាងនេះអូខេគឺបងប្អូនទាំងគ្នាអាចអរគុណទៅកាន់គាត់ឬក៏បានចូលមកកាន់ page បងប្អូនទាំងគ្នាអញ្ចឹងណា
ហ្នឹងហើយបងប្អូនទាំងអស់គ្នាអាចសរសេរបានហើយបងប្អូនទាំងអស់គ្នាចុច save ដូចគ្នាទៅហ្នឹងហើយគឺមានតែប៉ុណ្្នឹងទេហើយយើងចង់បញ្ជាក់ថា page របស់យើងវា reply ដោយខ្លួនឯងអត់ហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាចូលទៅ search រក page របស់យើងបានន័យថា page មិញដែលយើងបានដាក់ហ្នឹងណាអូខេឥឡូវ page របស់ខ្ញុំឈ្មោះបែបនេះឥឡូវខ្ញុំចូលទៅ search ហ្នឹងហើយគឺខ្ញុំអាច search បានគឺបងប្អូនទាំងអស់គ្នាអាច searchរកឈ្មោះបងប្អូនទាំងគ្នាទៅហ្នឹងហើយនេះគឺជា page របស់ខ្ញុំបងប្អូនទាំងគ្នាអាចជួយ like page របស់ខ្ញុំក៏បានដែរហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចចូលកន្លែង chat បានន័យថាចូលទៅ chat នៅក្នុង page មួយនឹងអញ្ចឹងណាឥឡូវគឺបងប្អូនទាំងគ្នាអាចចូលទៅកាន់ chat ហ្នឹងហើយដើម្បីយើងចង់ដឹងថាតើ page មួយនឹងតើវានឹង reply ទៅកាន់អតិថិជនរបស់យើងបាន 100% អត់ហ្នឹងហើយតោះឥឡូវយើងគាត់ទៅសើចតែពាក្យហាយទៅកាន់ page របស់យើងដែលបានដាក់មិញទៅហ្នឹងហើយបងប្អូនទាំងគ្នាគ្រាន់តែចុចបញ្ជូនទៅហ្នឹងហើយអូខេគឺវានឹង reply ភ្លាមបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាមិនបាច់ចាំបើក internet ក៏វា reply auto ទៅកាន់ attention បងប្អូនទាំងគ្នា auto តែម្ដងអញ្ចឹងវាពិតជាងាយស្រួលសម្រាប់បងប្អូនទាំងគ្នាដែលគាត់រកស៊ីតាមរយៈ page ហ្នឹងហើយរកស៊ីលក់អីវ៉ាន់តាមរយៈ pageគឺគាត់ត្រូវការឲ្យ page របស់គាត់នឹង reply ទៅកាន់អតិថិជនរបស់គាត់ដោយស្វ័យប្រវត្តិអញ្ចឹងណាហ្នឹងហើយគាត់នៅពេលដែលជួនកាសគាត់អាចលវលពីការងាររបស់គាត់គាត់អាចបិទមួយ player ទៅអញ្ចឹងក៏មានអតិថិជនមួយចំនួនតូចឬក៏មួយចំនួនធំសំទុះគឺមួយចំនួនធំគាត់បានឆាតមកកាន់ page របស់យើងគាត់ត្រូវការ event មួយនឹងគាត់ត្រូវការរបស់មួយនឹងអញ្ចឹងណាអញ្ចឹងក៏គាត់ចង់ឆាតសួរទៅ page របស់យើងអញ្ចឹងនៅពេលដែល page របស់យើងអត់បានដាក់នៅកន្លែង reply auto មួយហ្នឹងគឺបងប្អូនទាំងគ្នាច្បាស់ជាអតិជនរបស់យើងគឺគាត់នឹងរត់ទៅរកហាងផ្សេងឬក៏ page ផ្សេងដែលគេលក់របស់របរមួយហ្នឹងហើយអញ្ចឹងយើងច្បាស់ជាខាតបងនៅអតិជនរបស់យើងហ្នឹងហើយយើងតែងតែចង់បានអ្នកទិញរបស់យើងហ្នឹងហើយកាន់តែច្រើនដើម្បីយើងរកលុយនៅក្នុង page របស់យើងកាន់តែច្រើនអញ្ចឹងណាធម្មតាអ្នកលក់តែចង់បានអតិជនហើយកាលណាអត់មានអតិជនក៏គាត់អាចដួលដែរដោយសារទីមួយអត់មានអ្នកជួយទិញអញ្ចឹងណាបើមិនគាត់មានអ្នកជួយទិញច្រើនហើយគាត់ដាក់កន្លែងដែលខ្ញុំបានប្រាប់ reply ទៅកាន់អតិជនរបស់គាត់អូតូគាត់ឆាតទៅយើងអត់តក៏គាត់មានលេខទូរស័ព្ទរបស់យើងនៅក្នុងមួយនឹងដែរហ្នឹងហើយដើម្បីងាយស្រួលទៅអ្នកតំណងទៅយើងអញ្ចឹងណាអញ្ចឹងគាត់នឹងទិញរបស់របររបស់យើងមួយនឹងហើយចឹងងាយស្រួលសម្រាប់បងប្អូនទាំងគ្នារកលុយតាមរយៈ page អូខេរកលក់អីវ៉ាន់តាមរយៈ page គឺបងប្អូនទាំងគ្នាមួយមេរៀននេះគឺសង្ឃឹមថាខ្លឹមសម្រាប់បងប្អូនទាំងគ្នាចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់កលឹះសម្រាប់កលឹះខ្លឹមមួយហ្នឹងដែលបងប្អូនទាំងគ្នាចង់បានអូខេចឹងសម្រាប់បងប្អូនទាំងគ្នាដែលតែងចូលចិត្តមកកាន់ channel របស់ខ្ញុំកុំភ្លេចជួយចុច like ជួយចុច subscribeបើកសញ្ញាកណ្ដឹងអ្នកមួយដើម្បីតាមដាននៅវីដេអូថ្មីថ្មីទៀតដែលខ្ញុំចង់ចែកមេលបងប្អូនទាំងគ្នាអូខេហ្នឹងហើយគឺជួបគ្នានៅវីដេអូបន្ទាប់ទៀត